បូនឹងមួយចែកចេះសោះមីអូនអើយជួយបរៀនចែកតិចមើលអញ្ចឹងថ្ងៃហ្នឹងឃើញវីដេអូនេះគឺបានបង្រៀនទៅដោយ free មកបងព្រោះរដងតសិស្សចុះឈ្មោះចូលរៀនបានទទួលបានការរៀនបូនេះហាម៉ូតធំដែលខ្ញុំចងជាប្រចាំក្នុងហាងខ្ញុំយកកតុយរៀងវែងដល់តែចិត្ត3ទឹកដើម្បីចងនៅលើបាច់ផ្កាបើសិនជាចងលើកន្ត្រកឬក៏ត្រូវការកតុយខ្លីជាងហ្នឹងបន្ថយកតុយតាមហ្នឹងទៅសម្រាប់វគ្គសំខាន់គឺចាប់ជីបនេះឯងបើដៃឆ្វេងចាប់ហើយគឺចាប់ឲ្យជាប់ដៃស្ដាំចាប់មួយទៀតយកប្រគួបគ្នាដៃឆ្វេងគឺត្រូវតែជួយកាន់រហូតហើយកាន់កាន់ឲ្យជាប់តែកាន់មិនជាប់ទេវិលទៅប្រភពដើមរបូតអស់ហ្មងដោយសារសាច់បូយើងចងមួយកណាត់អញ្ចឹងវារៀងល្អិលម៉ូតនេះគឺអាចធ្វើច្រើនជាន់ឬក៏តិចជាន់អាស្រ័យលើយើងចង់ទេអញ្ចឹងក្នុងវីដេអូនេះខ្ញុំធ្វើរហូតដល់តែ3ជាន់ហើយយើងចាប់អញ្ចឹងហើយវិលទៅវិលមកទៅបូនៅមានច្រើនម៉ូតទៀតណាហើយខ្ញុំនឹងផុសវីដេអូទៅបន្តបន្តទៀតព្រោះខ្ញុំឃើញបងបងសំណូមពររឿងរបៀបចងបូនឹងច្រើនឥឡូវចេញទៅមួយមួយសិនបងអាចសាកមើលបានចាំមើលម៉ូតណាដែលងាយស្រួលសម្រាប់ខ្លួនរើសយកមួយរៀនទៅព្រោះយើងម្នាក់ម្នាក់គាត់មានតិចនិកខុសៗគ្នាតែតែកូនសិស្សដែលគាត់ចូលមករៀនជាមួយខ្ញុំខ្ញុំបរៀនម្ដងពីរម៉ូតតែមានអ្នកខ្លះគាត់ភ្លេចចឹងទៅគាត់ចាប់បានតែម៉ូតណាដែលគាត់គិតថាOK សម្រាប់គាត់មករៀនដែរគាត់ទទួលយកបានក្នុងការចាប់ជីបនឹងទៅម៉ូតដែលខ្ញុំកំពុងតែបរៀននេះអូចងជាមួយអីក៏ត្រូវដែរចងជាមួយបាច់កន្ត្រកផ្អប់គឺត្រូវទាំងអស់តែម្ដងនេះរួចរាល់ហើយអស់ហើយខ្ញុំត្រូវការយកបូមួយខ្សែផ្សេងទៀតដើម្បីមកចងឲ្យជាប់អញ្ចឹងយើងទុកចិត្តបានថាចងឲ្យបូនឹងមិនភ័យខ្លាចរបូតទៅណានេះខ្ញុំយកមួយខ្សែផ្សេងទៀតណាយើងវែងតិចដើម្បីមកល្មមពាត់ជុំវិញនឹងយកហ្មងហើយការចងនេះនិយាយទៅអូយម្រាមដៃយើងត្រូវ reflex ខ្លាំងតែម្ដងអញ្ចឹងម៉ូតនេះប្រហែលជាអាចនិយាយថារៀងថ្នាក់ខ្ពស់បន្តិចហើយសម្រាប់បងប្អូនដែលអត់ទាន់ចេះសោះមើលទៅរៀងពិបាកចាំមើលខ្ញុំចេញវីដេអូថ្នាក់ផ្សេងទៀតមកព្រោះម៉ូតនេះខ្ញុំគាត់ថាស្អាតអញ្ចឹងមកបងមើលបានណានិយាយដៃរៀងញាប់តិចហើយ style នេះចងទៅបានកតុយមជុលច្រើនមែនតែនពេលយកទៅចងលើម៉ូតផ្កាយើងគឺស្អាតបន្ទាប់ពីអញ្ចឹងហើយយើងអាចធ្វើការទាញបែកបូវាបន្តិចមកព្រោះបូនេះខ្ញុំដាក់ពីរជាន់អញ្ចឹងពេលបែកហើយទៅកាន់តែស្អាតមកកម្រិតទៀតបងបងមានចំណាប់អារម្មណ៍ចង់កំងបូហ្នឹង100 200បូយកទៅដាក់លើកន្ត្រកទឹកតិចកម្មការរៀបចំកន្ត្រកផ្លែឈើផ្សេងផ្សេងអីអាចធ្វើការកំងដោះដូរពណ៌បានតាមចិត្តហើយបើសិនជាចង់កំងបូជាកងកងបែបអញ្ចឹងយកទៅចងខ្លួនឯងមើលតាមវីដេអូខ្ញុំបរៀនហ្នឹងក៏បានដែរបងមកធ្វើការតាក់ទងមក page រចនាផ្កាកដាសម្រាប់សាកសួរព័ត៌មានបន្ថែមបានណា។